តអូខេសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះគឺខ្ញុំមកធ្វើវីដេអូមួយបាទគឺប៉ុន្មានថ្ងៃនេះរសាររវល់មិនថារវល់ទេរសារខ្ញុំខ្វះឧបករណ៍ទី1និងខ្វះឧបករណ៍ទី2រសារនៅក្រោយផ្ទះហ្នឹងគេធ្វើត្រងធ្វើអញ្ចឹងឲ្យញ៉ៃទៅឬសូកាត់ដៃកាត់អីឬសូកាត់ដៃកាត់អីអញ្ចឹងវារងរាំងរងរាំងវាពិបាកធ្វើវីដេអូតែពេលខ្ញុំនៅផ្ទះអញ្ចឹងទៅវាអ្នកចិត្តខាងគេធ្វើដបងទៅអញ្ចឹងទៅកាត់ដៃកាត់អីអញ្ចឹងទៅឬសូសំលេងរញ៉េរញ៉ៃធ្វើឲ្យរំខាននៃការធ្វើវីដេអូរបស់ខ្ញុំអញ្ចឹងខ្ញុំគាត់បានធ្វើវីដេអូបានវែងទេបាទអញ្ចឹងខ្ញុំធ្វើបានខ្លីគឺខ្ញុំថ្ងៃនេះគឺខ្ញុំមកពីបង្រៀនមកស្នៀតនៃការយកសញ្ញាបៀពីកណ្ដាលមកដាក់លើអូខេអញ្ចឹងគឺកន្លែងនេះយើងអាចឲ្យគេរើសបានឥឡូវខ្ញុំធ្វើបាញ់ក្បាច់នេះកន្លែងនេះគឺយើងអ្វីដែលយើងឲ្យគេរើសយើងលៀតឲ្យគេរើសគេរើសស្លឹកអីក៏បានដែរអូខេដូចគេរើសស្លឹកហ្នឹងអញ្ចឹងអ្វីដែលគឺខ្ញុំប្រាប់ពីវិធីនៃការយកស្លឹកហ្នឹងពីកណ្ដាលមកដាក់លើវិញអូខេអញ្ចឹងខ្ញុំនឹងធ្វើឲ្យបងប្អូនមើលយើងដាក់ចំកណ្ដាលដូចគ្នាអូខេនេះអញ្ចឹងគឺអ្វីគឺនៅពេលនេះគឺវានៅចំនេះគឺយើងត្រូវតែយកនេះមកដាក់ពីលើអូខេអញ្ចឹងបងប្អូនច្បាស់ជាយល់ហើយឡើយនេះអញ្ចឹងយើងដាក់ធំនេះយើងលាត់មកវិញមកគឺវានៅពីដដែលអ្វីដែលសំខាន់អ្វីដែលគេធ្វើនោះគឺមានត្រូវតែយើងមានការស្ទាត់ជំនាញនៃការវឹកហាត់ឲ្យបានល្អខ្ញុំចង់បងប្អូនមានការវឹកហាត់អញ្ចឹងសំបីខ្ញុំក៏ខ្ញុំអត់បានវឹកហាត់ឲ្យមានការស្ទាត់ជំនាញខ្លាំងណាស់ដែរគ្រាន់ថាខ្ញុំវាអាចល្មមនឹងដឹងតិចតិចនៃការធ្វើស្លឹកមៀននឹងបានហើយយកពីវាពីអញ្ចឹងពីវាពីក្រោមហ្នឹងយើងធ្វើដាក់ខាងចឹងអូខេទៅពេលយើងដាក់កដាលយើងអាចឲ្យគេមើលបានអញ្ចឹងគឺយើងចាប់ដើមទាញអូខេយើងទាញវាមកអូខេមកនៅក្រោយមកដាក់មកលើវិញមកពត់អូខេអានោះដោយសារខ្ញុំធ្វើបង្ហាញឲ្យមើលបងប្អូនណាបើយើងធ្វើមិនឲ្យគេមើលយើងធ្វើជាបានអូខេអូខេយើងទម្លាក់អញ្ចឹងមកអូខេនេះអញ្ចឹងអ្វីដែលសំខាន់គឺយើងត្រូវតែទាញនេះគឺចំណុចវាគឺយើងអាចធ្វើពីខាងនឹងបានអូខេโอเคយើងវាដាក់វាខាងមុខយើងយកមេដៃយើងនេះមកបងគឺត្រូវថាទាញវាមកខាងនេះមកអូខេនេះតម្លាក់វាមកអូគេមកផែទៅពេលកាច់បងប្អូនថាត្រូវថាបញ្ហាឡើងកាច់ឡើងនេះវាបានវាមកលើអូខេពេលដែលកាច់លោតថ្មបងប្អូនអូខេពេលដែលកាច់វាអញ្ចឹងគឺយើងដាក់អញ្ចឹងហើយអូខេយើងកាច់វាយើងកាច់ទី1គឺស្លឹកនេះនៅលើនេះអូខេ1អូខេ2មេដៃនេះគឺចាប់យើង3 4បងប្អូនថាកន្លែងនេះគឺការកាច់វាគឺនៅកន្លែងនេះដល់ពេលយើងកាច់មួយមកយើងយកមេដៃចាប់មួយបាទអញ្ចឹងការកាច់នេះផងដែរគឺយើងត្រូវតែកាច់អញ្ចឹងគឺវានៅខាងលើដដែលអញ្ចឹងអ្វីដែលយើងកាច់គឺយើងប្រើមេដៃរបស់យើងមេដៃចាប់អានេះចាប់អានឹងពេលយើងកាច់មកគឺយើងនេះបងប្អូនទៅចាំថាដាក់ចេះអូខេគឺយើងដាក់ចេះអ្វីដែលគេលេងឬក៏វាមានកន្លែងនេះគឺមានពីរស្នៀតកន្លែងគេស្គ្រីមគេឲ្យយើងឈប់ដល់ពេលយើងឈប់ទៅគេនឹងដកស្លឹកធំនឹងគេកាន់ធំនឹងអូខេគេកាន់ធំនឹងរួចគេហូតមកចេះមកគេយកម្រាមដៃខាងនេះចាប់ឬក៏នេះកន្លែងនេះគឺយកមេដៃក៏បានយកម្រាម3នេះក៏បានដែរ1 2 3អញ្ចឹងមេដៃមួយទៀតបើអញ្ចឹងនិយាយថាឈប់យើងអាចដកយើងអាចដកយកមេដៃក៏បានយកម្រាមដៃ3នេះក៏បានអូខេម្រាមដៃ3នេះក៏បាននេះលើក2អញ្ចឹងកន្លែងនេះគឺយើងអាចយកមេដៃក៏បានគេឲ្យយើងឈប់ត្រឹមណា
អាកន្លែងដែលគេបញ្ហាគេគឺកន្លែងដែលគេឲ្យយើងរើសនឹងបានន័យថាគឺគេកំណត់សញ្ញាមុខសញ្ញានៃឲ្យយើងរើសស្លឹកបៀឯងគឺខ្ញុំចង់បញ្ជាក់ពីបញ្ហានេះផងដែរគឺឧទាហរណ៍ថាគេអ្នកលេងសៀកគេចង់ឲ្យយើងយកស្លឹកដែលគេប្រាថ្នាដែលឲ្យយើងចង់យកស្លឹករបស់គេដែលគេថាខ្ញុំចង់ឲ្យបងប្អូនយកស្លឹកពីរនេះតល់តែបានគឺខ្ញុំត្រូវតែធ្វើម៉េចឲ្យបងប្អូនយកស្លឹកពីរនេះតល់បានប្រសិនបើគេបើគេលេងដូចនេះវិញគឺយើងអាចរើសពេញចិត្តនៃស្លឹករបស់ដែលយើងធ្វើបានដូចស្អីគឺអាបញ្ហានេះគឺវាស្រួលទេគេយកលឹកអីក៏បានដែរគេយកទឹកសរសៃលឹកអីក៏បានដែរយើងមិនបាច់មើលក៏បានដែរប៉ុន្តែឲ្យគេរើសមកពេញចិត្តអាហ្នឹងគឺជាស្នៀតដែលគេអាហ្នឹងវិធីដែលគេលេងមកមួយបែបផ្សេងតែមួយបែបផ្សេងមួយបែបនេះគឺសំខាន់បំផុតមួយបែបនេះគឺយល់ថាគេរើសមកបែបផ្សេងក៏បានដែរប៉ុន្តែយើងអាចដឹងស្លឹកបៀគេដោយសារបៀគេដាក់កដាលអញ្ចឹងដូចថាលេខ6កោអញ្ចឹងយើងអាចយកមកដាក់នឹងកដាលអញ្ចឹងមកយើងអាចឲ្យគេមើលកដាលនឹងបានយើងក៏យកឆ្លិចទៅក្រោយមកឲ្យវាមកនៅមុខវិញអញ្ចឹងវាមកនៅលើនេះអូខេអញ្ចឹងបញ្ហាកាលនេះគឺយើងឲ្យគេរើសមកបែបជាបានដែរយើងស្គាល់លេខ6ហ្នឹងយើងឲ្យគេថាឈប់យើងយកមេដៃសិគាត់អាលេខ6ហ្នឹងទាញមកហូតមកយើងឲ្យគេយកបាននេះអូខេឲ្យគេយកអពេគេយកហើយគេចំស្លឹកដែលយើងប្រាថ្នាចង់បានហើយយើងយកទៅធ្វើអីក៏បានដែរអូខេអញ្ចឹងកន្លែងនេះគឺខ្ញុំប្រាប់មួយស្នៀតហើយមួយស្នៀតដែលខ្ញុំធ្វើមិនមែនគឺយើងត្រូវតែញុកបៀចំកដាលហ្នឹងអូខេលេខ6ហ្នឹងយើងញុកចំកដាលអញ្ចឹងយើងអាចឲ្យគេមើលយើងអាចឲ្យគេមើលបានអូខេយើងកាច់ឲ្យគេមើលបានឲ្យគេមើល6ហ្នឹងបានយើងត្រូវតែហូតលេខ6ហ្នឹងទាញមកដល់មិនទាញមកកັບណាគឺទាញមកដល់ក្រោយបាទមកដល់ក្រោយហ្មងណាមកដល់ក្រោយហើយគឺយើងប្រើមេដៃយើងនេះមេដៃហ្នឹងណាអូសឡើងលើវិញអញ្ចឹងបងប្អូនមើលនេះខ្លាញ់នេះដឹងនេះអូសមកអញ្ចឹងប្រើមេដៃទាញឡើងលើវិញនេះអញ្ចឹងវាយើងញុកចូលកដាលមែនប៉ុន្តែគាត់ថាអ្វីដែលយើងញុកចូលហ្នឹងគឺយើងត្រូវថាការលះដៃយើងឲ្យវាស្ទាត់អញ្ចឹងណាគឺយើងចាប់ដើមញុកពីត្រឹមកដាលអញ្ចឹងទៅយើងអូសវាមកអូខេគឺគំនិតយើងធ្វើអញ្ចឹងមកកុំឲ្យគេសង្ស័យអញ្ចឹងទៅយើងចាប់តាមកាច់អូខេកាច់ទុយកាច់ទៀតកន្លែងហ្នឹងក៏អញ្ចឹងដែរបើកន្លែងមួយទៀតបើយើងស្គាល់ស្លឹក6យើងហើយគឺយើងដាក់ចំកដាលណាគេដាក់ឲ្យចំកដាលចេះលើ6កោអញ្ចឹងណាអញ្ចឹងយើងអាចឲ្យគេយើងសង្កត់វាយើងឲ្យឈប់ត្រឹមណាបានហើយទៅថាគេឈប់ត្រឹមនេះគេឈប់ត្រឹមហ្នឹងអញ្ចឹងខ្ញុំត្រូវតែលើកធំនេះមកលើកត្រឹមនៅគេស្លឹកគេចង់បានមកគឺយើងខ្ទាស់យើងប្រើរៀបដៃកូនខ្ទាស់ក៏បានឬប្រើតិចតិចនៅក្នុងការខ្ទាស់របៀបផ្សេងក៏បានដែរអត់បញ្ហាទេជាងគឺខ្ញុំមកប្រាប់ពីវិធីរបៀបនេះចាយសូមបងប្អូនជួយចុច Subscribe ផងបាទនេះគឺជាការធ្វើបរិຫານរបស់ខ្ញុំដែលសារខ្ញុំមកនេះអត់មានឧបករណ៍ក្នុងការសម្ដែងក្នុងការធ្វើអញ្ចឹងណាអញ្ចឹងខ្ញុំមានតែបទពិសោធន៍ទិញទួចែកជូនបងប្អូនអញ្ចឹងក្រោយនេះផងដែរគឺខ្ញុំតែងតែប្រាប់បងប្អូនហើយនេះពួកខ្ញុំឲ្យតែមានការចេះដឹងឯទីទួខ្ញុំតែណែប្រាប់អញ្ចឹងកន្លែងនេះផងដែរបងប្អូនត្រូវថាយើងត្រូវតែរៀនធ្វើឲ្យស្ទាត់ណាការស្ទាត់ជំនាញរបស់យើងគឺជាទេពកោសលដ៏ល្អហើយមិនតែដោយសារខ្ញុំមានបទពិសោធន៍ខ្ញុំហាត់អត់តស្ទាត់ប៉ុន្តែខ្ញុំចេះច្រើនក្បាច់ប៉ុន្តែខ្ញុំអត់តស្ទាត់ក្នុងការសម្ដែងទេណាតែខ្ញុំចង់ធ្វើវីដេអូនេះបានច្រើនពួកខ្ញុំចង់ធ្វើវីដេអូបានច្រើនអញ្ចឹងគឺយើងញុកអញ្ចឹងយើងទាញយកមេដៃរបស់យើងនេះយើងទាញបៀននឹងទៅដល់ក្រោយមកហើយយើងយកមេដៃរបស់យើងហ្នឹងមកចង់បានមកអោសវិញអូខេអញ្ចឹងបងប្អូនបាទជាយល់ហើយលេងចាំអ្វីដែរយើងអូខេគ
ឺយើងកាន់ត្រឡោតតែ10អញ្ចឹងយើងយកមកដាក់កណ្ដាលអញ្ចឹងប៉ុន្តែយើងចុចឲ្យចំកណ្ដាលនេះមេដៃសង្កល់វាមកបងប្អូនទៅថាធ្វើមេដៃមិនឲ្យចុចចំអានេះហើយទាញវាទៅក្រោយយើងកាន់អាពីរនេះមកយើងកាន់អាពីរនេះមកយើងកាន់មេដៃយើងចំនឹងកណ្ដាលអានេះកណ្ដាលបៀមហូហ្នឹងពេលកណ្ដាលបៀមហូហ្នឹងយើងចុចអាកណ្ដាលហ្នឹងមកចុចអាចំកណ្ដាលហ្នឹងមកអស់វាទៅក្រោយអស់វាទៅក្រោយដាច់មកឲ្យដាច់នេះមកហើយដល់ពេលអញ្ចឹងវាបាសហើយវាបាសមកចាប់វាមកវិញមកអូខេអញ្ចឹងគឺវាអញ្ចឹងហើយនេះចាប់វាសាដើមអស់វាអូខេនេះចាប់វាសាដើមនេះមកនេះអូខេអស់វាអញ្ចឹងមកអញ្ចឹងវានៅពីលើវិញហ่ะអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងហើយខ្ញុំផ្លេចជួយ Subscribe ខ្ញុំដាក់មួយផងបាទសូមអរគុណ